អូយផ្លែឈើគ្នាថាអ្នកណាធំជាង ទឹទឹមានអ្នកគេទិញអាក្រជាក្រជាទិញអា អូសាឈីអញទិញអត់យ៉ាមើលក្រដរបស់ខ្ញុំម៉ែធំអត់អនធំអត់អត់អញមើលទៅមើលខ្ទឹមរបស់ខ្ញុំធំអត់អនណាយ៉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 ាភីងមើលណែរបស់ខ្ញុំធំអត់ហើយបន្ថែមស្រូវប៉ាម្នាក់ទៀតក៏វាស្មើខ្ទឹមរបស់ខ្ញុំដែរនៅវាសនបាតរ៉ាណែរ៉ាតាណែតារ៉ាណែតា ឡានសិលប៉ាឯងបើកឡានវាភ្លេវាភ្លើបើកឡានទាំងស្វឹងហ្នឹងមែនឈប់ឆ្លោះគ្នាទៅអត្តរិយសិលប៉ាបានមកដល់ហើយឥឡូវនេះពួកឯងឈប់ឆ្លោះគ្នាទៅបានណាយើងមិនឆ្លោះគ្នាទៀតទេមកឥឡូវនេះអ្នកណាចង់ទាយឯងមកទាយខ្ញុំបានខ្ញុំពិតជាបោកហើយអូសាឆេខំតែយើងទាយម្ដងថាមិនឯងមិនជឿហាចាំមើលយើងទាយឲ្យស៊ីកាវ៉ាមើលល្អណាស់ល្អណាស់ទាយខ្ញុំមកហាហាហាឯងមើលមើលស៊ីកាវ៉ាជឿយើងអាឥឡូវនេះឯងឆាប់ទាយមកខ្ញុំទាយថាពួកឯងមិនតិចទៀតនេះនឹងចាញ់ចាំមើលណាផ្លែប៉េរបស់ខ្ញុំខ្លាចជាធំខ្លាំងណាស់ ឯងចាញ់ហើយឯងក៏ចាញ់ហើយហាឯងឃើញខ្ញុំទីត្រូវអត់ឥឡូវនេះខ្ញុំថាជាអ្នកឈ្នះហើយ វេអូសាឈីសំប៉ាទៅធ្វើការប៉ាប៉ាបើខ្ញុំមិនរកលុយមិនធ្វើការនេះជាការស៊ីចាយឬ មិនមែនទេមិនមែនទេកុំស្ដាប់គេនិយាយតែប្រះតែប្រះ ខ្ញុំឃើញគេទៅធ្វើការខ្ញុំចង់ទៅធ្វើការដែរដើម្បីរកលុយឲ្យប៉ាល្អអត់ប៉ា ទៅធ្វើអីទេរំតែហត់ហ្នឹងនៅហ្នឹងហើយ អត់ទេអត់ទេខ្ញុំចង់ទៅធ្វើការខ្ញុំចង់ទៅធ្វើការដើម្បីរកលុយចិញ្ចឹមពុកពុកឲ្យខ្ញុំទៅទៅ អូយឯងទៅធ្វើអីទេឯងនៅក្មេងណាស់នៅស្រុកហ្នឹងហើយវាពិតជាសប្បាយខ្លាំងណាស់នៅលេងជាមួយមិត្តភក្តិ អត់ទេអត់ទេខ្ញុំមិនចង់លេងជាមួយពួកវាទេ កូនគិតមើលទៅបើយើងទៅធ្វើការឲ្យគេប្រាក់ខែបានតែ3000តែប៉ុណ្ណោះហើយនៅថ្លៃបងផ្ទះជួលផ្ទះហើយនឹងធ្វើម្ហូបអីទៀតពិតជាអស់ច្រើនខ្លាំងណាស់ចាយមិនគ្រាន់នោះទេលុយតែបន្តិចបន្តួចប៉ុណ្ណឹងហ៎ ខ្ញុំនៅតែចង់ទៅធ្វើការ ហើយតែការងារមិនស្រួលដូចឯងគិតនោះទេ ខ្ញុំនៅតែចង់ទៅធ្វើការ ហើយតែការងារពិតជាលំបាកណាស់នៅថែម៉ោងនៅអីទៀតជាពិសេសបើជួបមេអាក្រក់ពិតជាអាក្រក់ណាស់